ម្រាប់ខ្ញុំបើពួកគាត់មិនសហការមកខ្ញុំពួកគាត់នឹងទទួលអៀមខ្មៅអញ្ចឹងក៏ក្នុងវគ្គនេះពួកគាត់ក៏ប្រឹងប្រែងដើម្បីខ្លួនឯងនិងដើម្បីខ្ញុំដែរសម្រាប់ខ្ញុំខ្ញុំចង់និយាយថាចេះបងបញ្ញាខ្ញុំនឹងធ្វើវិញ្ញាសាមួយនេះគឺខ្ញុំត្រូវតែឆ្នាំបងឯងទោះបីខ្ញុំមានតូចជាស្រីក៏ខ្ញុំដឹកនាំក្រុមខ្ញុំទៅតំបន់សុខភាពហើយវគ្គមុនខ្ញុំជាមេក្រុមក៏ខ្ញុំឆ្នាំបងឯងម្ដងហើយលើកនេះខ្ញុំនឹងឆ្នាំបងឯងម្ដងទៀតសម្រាប់បងឯងប្រគួតក្រុមលឹងមុនកូនក្រុមស្អប់ទាំងអស់អញ្ចឹងលើកនេះបងឯងគ្មានសិទ្ធិឆ្នាំខ្ញុំទេកាប់តែរឹងមាំកាប់តែខ្ញុំគឺកាប់តែដែលខ្លាំងមិនមែនកាប់តែទុំខ្ញុំកាប់តែក្រុមបីដងហើយអញ្ចឹងបងឯងកាប់តែក្រុមតែម្ដងមិនមានសិទ្ធិឆ្នាំខ្ញុំបានទេបងអ្នកស្មីគាត់អត់មានកឡោមួយខ្ញុំទេវគ្គនេះហ៎បងស្មីកូនក្រុមហ្នឹងអត់មានសហការគ្នាទេធ្វើនឹងធ្វើសម្ដែងទេអញ្ចឹងកូនក្រុមខ្ញុំសិនសហការគ្នាបានល្អថ្ងៃនេះបងស្មីជាមនុស្សដែលគេមិនសូវចូលចិត្តទេក្នុងផ្ទះបាយនេះគាត់លើនេះអត់អាចយកឈ្នះខ្ញុំបានទេព្រោះថាគាត់អត់ស្ូវល្អដោយប្រមាណវគ្គមុនហើយបូករួមជាមួយនឹងអតិថិជនគាត់ជាមួយនឹងកូនក្រុមជាមួយអីគាត់ឆ្លោះគ្នាមួយបងលេងដែរហើយអញ្ចឹងខ្ញុំគិតថាលើនេះមិនអាចឈ្នះគាត់ស្រួលសម្រាប់ខ្ញុំបើពួកគាត់មិនសហការមួយខ្ញុំពួកគាត់នឹងទទួលអៀមខ្មៅអញ្ចឹងក៏ក្នុងវគ្គនេះពួកគាត់ក៏ប្រឹងប្រែងដើម្បីខ្លួនឯងនិងដើម្បីខ្ញុំដែរគឺគាត់មិនមែនដើម្បីជួយខ្ញុំគឺគាត់ដើម្បីជួយខ្លួនឯងអញ្ចឹងពួកខ្ញុំត្រូវតែសហការគ្នាដើម្បីឈ្នះវគ្គនេះទទួលបានការឧបត្ថម្ភគាំទ្រកម្រិតគុណភាពដោយក្រុមហ៊ុនខ្មែរ Beverages ដែលមាន Cambodia Libia ស្រាស្រទុនជួបជុំបានយូរសបាយជាមួយស្ដាយថ្មីអោះបង្ហាញភាពជាខ្លួនអ្នក Ice what the fun